ទរទស្សនិកជនជាទីមេត្រីតកតងទៅនឹងការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013ម្សិលមិញនេះក្រុមអ្នកសង្កេតការអន្តរជាតិបានវិនិច្ឆ័យតម្លៃថាការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាបានប្រព្រឹត្តទៅដោយសេរីភាពត្រឹមត្រូវនិងយុត្តិធម៌ប្រកបដោយលទ្ធិប្រជាធិបតេយ្យល្អប្រសើរជាទីបំផុតទោះជាមានបញ្ហាកើតឡើងនៅកន្លែងមួយចំនួនរបស់រាជធានីភ្នំពេញខេត្តព្រៃវែងនិងខេត្តកណ្ដាលកាលពីថ្ងៃម្សិលមិញក៏ពិតមែនប៉ុន្តែនៅក្នុងសន្និសីទសារព័ត៌មាននៅសន្តិការភ្នំពេញវេលាម៉ោង9ព្រឹកថ្ងៃទី29កក្កដាដែលធ្វើឡើងដោយតំណាងអ្នកសង្កេតការអន្តរជាតិមកពីប្រទេសធំធំជាច្រើនតំណាងដោយអង្គការ ICAP និងអង្គការ CAPD បានវិនិច្ឆ័យថាដំណើរការបោះឆ្នោតនៅប្រទេសកម្ពុជានេះពិតជាដំណើរការដោយសេរីត្រឹមត្រូវយុត្តិធម៌ប្រកបដោយប្រជាធិបតេយ្យយ៉ាងល្អប្រសើរសន្និសីទនេះត្រូវបានការចូលរួមពីជូសឌីវីស៊ីប្រធាន CAPD លោកជំទាវសិនជំបូអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតព្រមទាំងអង្គការនិងតំណាងមកពីប្រទេសធំៗមួយចំនួនដូចជាប្រទេសកូរ៉េកាណាដាសហរដ្ឋអាមេរិកហុងការីជាដើមតែទិនទៅនឹងខ្លឹមសារដ៏មានសារៈសំខាន់នេះទូរទស្សន៍បាយ័នសូមអញ្ជើញទូរទស្សនិកជនតាមដានស្ដាប់និងទស្សនានៅសេចក្តីថ្លែងការណ៍ដើមទាំងស្រុងដូចតទៅនៃរដ្ឋរដ្ឋាភិបាលកម្ពុជាអគ្គលេខាធិការដ្ឋាននៃអង្គការកាប់នេនៅនាងសម្ដងពីប្រទេសប៉ាគីស្ថានផងដែរនៅកាន់ស្ដាំដៃរបស់ខ្ញុំគឺជាអគ្គតេតនាយករដ្ឋមន្ត្រីអគ្គប្រទេសនៃប្រទេសកាណាដាតំណាងឲ្យអង្គការកាប់នេលោកអគ្គលេខាធិការលោកមូសេហ៊ីតដែលជាអគ្គជាបណិរដ្ឋដែលជាលេខាធិការនៃរដ្ឋមន្ត្រីការប្រទេសអង្គរេលោកដុកគឹមនិងស្នំដៃគណីគឺជាអតីតនៃរដ្ឋមន្ត្រីនៃប្រទេសនីប៉ាល់ភ្ញៀវកិត្តិយសជាអន្តរជាតិមកពីប្រទេសហុងការីផងដែរមានសហគមន៍អឺរ៉ុបផងដែរលោកទ័រស៊ូហានិងនៅខាងឆ្វេងដៃទៀតលោកសត្រាចារ្យអាសាដែលជាអ្នកតំណាងនៃគណៈបកការអំណាចនៃប្រទេសអាហ្សឺបៃចាន់និងគណៈបកអាហ្សឺបៃចាន់និងគឺជានាយកនៃអង្គការតំណាងអង្គការអន្តរជាតិផងដែរនិងជាតំណាងមន្ត្រីនៃរដ្ឋសភានៃប្រទេសឥណ្ឌូនេស៊ីនិងជាមន្ត្រីជាន់ខ្ពស់នៅក្នុងរដ្ឋសភាដែលពេលនេះបានតំណាងដល់ប្រធានរបស់យើងនិងជាប្រធានលោកយេសាប់កាឡានៃប្រទេសឥណ្ឌូនេស៊ីហើយយើងក៏មានជាអគ្គលេខាធិការនៃប្រទេស Francis Monaco នៃប្រទេសហ្វីលីពីននិងមានអ្នកតំណាងមកពីសហគមន៍អឺរ៉ុបនៃគណៈបកប្រជាជននៃសហគមន៍អឺរ៉ុបនិងសារសភានៃសហគមន៍អឺរ៉ុបលោកកូអាសេនអានដេណាវិស្ណុហើយនៅលោកដេណាវិស្ណុដែលជាអ្នកតំណាងនៃមូលនិធិអាស៊ាននៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីលោកសេតូវើតនិងនៃក៏កាប់សូវើតនៃតំណាងសហរដ្ឋអាមេរិកនិងជាតំណាងនៃអង្គការ599បរិស្ថានពិភពលោកនិងក៏ដូចជាអង្គការសន្តិភាពពិភពលោកមួយចំនួនទៀតផងដែរគណៈប្រតិភូមកពីឥណ្ឌាមកពីសហរដ្ឋអាមេរិកមកពីគណៈបកកុម្មុយនីសនៃសាធារណរដ្ឋប្រជាមានិតវៀតណាមនិងមកពីគណៈបកប្រឆាំងរបស់ប្រទេសថៃនិងគណៈបកកុម្មុយនីសរបស់ចិនមកនិងគណៈប្រតិភូរបស់ប្រទេសម៉ាឡេស៊ីហើយនិងមកពីប្រទេសទូគីដែលតំណាងដោយលោកស្រីម៉ូដូគូទីហើយនឹងជាអ្នកលោកស្រីអមតុលនៃប្រទេសឥណ្ឌូនេស៊ីហើយនឹងសរុបទាំងអស់ប្រមាណជាង60គណៈប្រតិភូទាំងអស់មកពីអាស៊ីផងដែរមកពីអាមេរិកនិងសហគមន៍អឺរ៉ុបហើយក្នុងនោះនឹងមកពីអាមេរិកខាងជើងផងដែរនៅពេលនេះខ្ញុំមានកិត្តិយសមែនទែននិងសប្បាយចិត្តដើម្បីអានជូននៅព្រឹកនេះនៃសេចក្តីថ្លែងការណ៍រួមគ្នាមួយនៃ ICAP និង CAPD ក៏នៅក្នុងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានេះ
On the invitation of the United Nations Association of Cambodia, led by the founder of the United Nations, ដែលមានការដឹកនាំនៃមានគណៈបកសំខាន់ធំៗ២មានគណៈបកសង្គ្រោះជាតិនិងគណៈបកហ្វុនស៊ិនប៉ិចគណៈប្រធានគណៈប្រធានរបស់នោះក៏បានទទួលនឹងការធ្វើសម្ពរមានសង្ខេបផងដែរអំពីគណៈកម្មការជាតិរៀបចំកម្ពុជាអំពីការតួនាទីនិងតួនាទីនៃអ្នកការរៀបចំឲ្យមានដំណការបោះឆ្នោតប្រកបដោយតម្លាភាព Inclusive, Sambrap, Pachibrat,
កម្ពុជាទូទៅផងដែរប្រជាប្រដ្ឋកម្ពុជាគឺនៅធ្លាប់មានអរិយធម៌ដ៏រុងរឿងថ្កុំថ្កើងរបស់ខ្លួនតាំងពីយូនីនមកហើយដូច្នេះហើយគឺភាពដ៏រុងរឿងអស្ចារ្យរបស់ខ្លួនតាំងពីអនាគតអតីតកាលនោះគឺបង្ហាញថាអនាគតរបស់ប្រទេសកម្ពុជានឹងអាចមានដំណើររុងរឿងទៅទៀតដោយទៅដល់ទិសដៅមួយរបស់ខ្លួនដោយមានការយកយល់គ្នាប្រកបដោយសមដុំរមណីយកម្មនិងសន្តិភាពសម្រាប់បន្តទៅទៀតអង្គការអាចខាប់និងខាប់នេះនៅមានការគាំទ្រនៅដំណើរការនេះចម្រៃចម្រុញឲ្យមានសន្តិភាពការផ្សះផ្សាជាតិនិងការរួមបញ្ចូលទៅនឹងប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសូមអរគុណនិងអរុណសុស្ដីបាទ Before he opened the floor to questions សូមអរគុណច្រើនចំពោះដូចជាលោកបានឃើញថាយើងមានអ្នកតំណាងគណៈបដិភូមិមកសម្រាប់ព្រឹត្តិការណ៍នេះអ្វីដែលយើងបានឃើញថានេះជាកំណត់ប្រវត្តិសាស្ត្រមួយនៃការបោះឆ្នោតរបស់ប្រទេសកម្ពុជាប្រហែលជាមានការផ្លាស់ប្ដូរតាមទៀតនៅពេលខាងមុខយើងឃើញថាអ្នកក្មេងៗជាច្រើននេះគឺជាការបោះឆ្នោតយើងក្មេងជាមួយរបស់ប្រវត្តិសាស្ត្រកម្ពុជាដែលយើងឃើញថាមានប្រមាណជាង 40% គឺថាមានយុវជនក្មេងៗចូលរួមបោះឆ្នោតអាយុក្រោម30ឆ្នាំមានប្រមាណជាង 40% នេះគឺជាតំណាងសម្រាប់ពេលនេះរហូតដល់ពេលអនាគតផងដែរយើងមានទំនុកចិត្តថាគឺមានការទុកចិត្តចម្រុះដំណើរតម្រង់ទិសទៅដល់លទ្ធិប្រជាធិបតេយ្យរបស់ខ្លួននោះហើយយើងក៏មានការចំណាប់អារម្មណ៍យ៉ាងខ្លាំងផងដែរហើយក៏មានការយកចិត្តទុកដាក់ផងដែរចំពោះដូចជាឯកឧត្តមវិនស៊ីបានមានប្រសាសន៍ថាគឺការចំណងចំណោទចិត្តការរំជន់រំជួលចិត្តចង់ចូលរួមនឹងនេះគឺជាការបើកទូលាយយ៉ាងចំហជាទូទៅជាសកលផងដែរការចូលរួមនៅក្នុងឆាកនយោបាយនេះហើយខ្ញុំគិតថានេះជាការបង្ហាញមួយថែមទៀតថាសង្គមកម្ពុជាអាចនឹងមានភាពខ្លាំងក្លាថែមទៀតហើយមានការតស៊ូដើម្បីបង្ហាញអំពីតំណាងយើងជាអ្នកតំណាងឯកភាពនឹងកម្ពុជាគឺថាបានជំរុញថែមទៀតបង្កើតឲ្យជំរុញចលការរួមគ្នាផងដែរដើម្បីបង្កើនឡើងនៅក្នុងសតវត្សអាស៊ានសម្រាប់សតវត្សទី21នេះគឺដំណើរទិសដៅលទ្ធិប្រជាធិបតេយ្យគឺជាទិសដៅមួយរបស់យើងដូច្នេះហើយយើងក៏បានសូមកោតសរសើរចំពោះអស្ចារ្យមែនទែនចំពោះប្រទេសកម្ពុជាយើងក៏មានការស្វាគមន៍យ៉ាងកក់ក្តៅផងដែរនៅមណ្ឌលបោះឆ្នោតដល់អ្នកបោះឆ្នោតដល់គណៈបកនយោបាយយើងក៏មានការចូលរួមនេះគឺថាសំខាន់មែនទែនយើងព្យាយាមធ្វើការរួមគ្នាដើម្បីសន្តិភាពនិងការផ្សះផ្សាជាតិសូមកោតសរសើរចំពោះលោកសំរងស៊ីផងដែរដែលបានទទួលស្គាល់និងបន្តទៅមុខសម្រាប់សន្តិភាពនិងការផ្សះផ្សាជាតិហើយខ្ញុំគិតថាយើងក៏មានសូមអរគុណជាច្រើននៅពេលដែលបានទីខ្ញុំសូមបន្ថែមថាយើងចង់ជម្រាបពាក្យថាមេដឹកនាំក្រុមជាមេដឹកនាំក្រុមប្រឹក្សាជាមេដឹកនាំនេះនៅក្នុងគណៈបកប្រជាជនកម្ពុជានេះគឺថាគឺភាពនៅពេលចុងក្រោយបានទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតអានេះគឺជាអ្នកណាក៏ដោយអ្នកចាញ់អ្នកឈ្នះនៅពេលនេះគឺថាយើងដឹងថាគណៈបកនយោបាយរួមទាំងគណៈបកសម្ដេចក៏បានយល់ផងដែរថាមានមួយកៅអីក៏ដោយគាត់ថាបានទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតប៉ុន្តែពេលនេះខ្ញុំមិនតាមដឹងភាពជាក់ស្ដែងយ៉ាងណាទេប៉ុន្តែយើងមិនតាមបានឮនៅឡើយទោះបីយ៉ាងណាក៏ដោយកន្លងមកនេះយើងឮថាយើងមានសេចក្តីថ្លែងការណ៍ចេញថ្លែងការណ៍ដោយលោកសំរងស៊ីនិងហើយ level source ក៏ជាប្រភពមួយដែលយើងបានជម្រាបជូនយើងមួយឲ្យបានដឹងនៅកម្រិតពោះផងដែរដោយថាគណៈបកប្រជាជនកម្ពុជាក៏បានទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតហើយខ្ញុំក៏សូមជូនពរផងដែរថាការបោះឆ្នោតលោកប្រធានអនុប្រធានជាពិសេសតំណាងនៃ
ប្រទេសអាស៊ានទាំង10ដែលបានចូលរួមអញ្ជើញនៅក្នុងអ្នកសង្កេតការនៅក្នុងទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តខ្ញុំគិតថានេះគឺជាការទទួលស្គាល់នៅតាមសេចក្តីថ្លែងការណ៍របស់យើងហើយដូច្នេះហើយសម្បើកវេទិកាជូនសំណួរចម្លើយជូនតារាអ្នកសារព័ត៌មានទាំងអស់ទៅតាម Thank you to Mr. Jose Veneza ដូច្នេះហើយអត្តបទគឺថានេះសេចក្តីថ្លែងការណ៍សារព័ត៌មានបាទសេចក្តីប្រកាសព័ត៌មានគឺមាននៅជូននៅខាងក្រៅបាទខាងនេះ So I'd like to invite Mr. Majoret from Apsaranet លោកនិយាយថាជាការបោះឆ្នោតបង្ហាញថាបង្ហាញថាគណៈបកប្រជាជនបានទទួល68អាសនៈហើយគណៈបកសង្គ្រោះជាតិបានទទួល55អាសនៈដូច្នេះហើយនេះបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានទទួលជ័យជំនះក្នុងការបោះឆ្នោតតទៅទៀតដល់លោកខ្ញុំយ៉ាងម៉េចបាទតែខ្ញុំបានជម្រាបជូនថាជាទូទៅយើងតែងតែឃើញថាជាសកលមួយដែលយើងឃើញថាជាកីឡាដែលចាប់ផ្ដើមពីចំណុចសូន្យអ្នកខ្លះតែងទទួលជ័យជំនះហើយជាការបើកចំហយ៉ាងទូលំទូលាយមួយមានខ្លះឈ្នះម្នាក់ខ្លះចាញ់ជាធម្មតាហើយលទ្ធិប្រជាធិបតេយ្យប្រជាធិបតេយ្យគឺថាបង្ហាញថាប្រជាជនកម្ពុជាជាអ្នកឈ្នះទាំងអស់គ្នាប៉ុន្តែប្រជាធិបតេយ្យគឺថាជាដំណើរការប្រជាធិបតេយ្យគឺជាលក្ខណៈសំរុំមិនមែនតំណាងឲ្យគណៈបកនិងអ្នកដំណើរប៉ុណ្ណោះទេដូច្នេះហើយនៅក្នុងន័យនេះយើងនិយាយថាគឺជាដំណើរការមួយសំខាន់បំផុតដែលគណៈបកនយោបាយដំណាងនៅក្នុងដំណើរការនេះបង្ហាញថាដំណើរការនេះអាចបន្តទៅមុខទៀតហើយយើងត្រូវតែអាស្រ័យទៅលើកត្តាសន្តិភាពផងដែរលោកស្រីជំទាវសេឡាកុបគាត់ជាអនុប្រធានគាត់ចាំសុំប្រកាសពីសម្បត្តិសេឡាកុប Deputy of Captain ខ្ញុំបានធ្វើការងារជាមួយគណៈបកប្រឆាំងចំនួន10បាត់អាចច្រើនឆ្នាំហើយបណ្ដៃធ្វើការរដ្ឋាភិបាល11ឆ្នាំដូច្នេះគិតថានៅក្នុងប្រវត្តិសាស្ត្រជាអ្នកនយោបាយរបស់គណៈបញ្ញាបត្ររបស់ខ្ញុំឃើញថាភាពជោគជ័យយើងក៏មានការបង្កើតឡើងនៃគណៈបញ្ញាបង្កើតជារដ្ឋាភិបាលដូច្នេះហើយនេះជាឧទាហរណ៍មួយដែលយើងបានឃើញកាលពីថ្ងៃម្សិលមិញគឺការបោះឆ្នោតប្រកបដោយសន្តិភាពហើយនេះគឺជាប្រវត្តិសាស្ត្រមួយដែលកន្លងមកគឺថាយើងមានប្រវត្តិនៃសង្គ្រាមស៊ីវិលនិងរបបប្រៃពូជសាសន៍ជាច្រើនយ៉ាងណាក៏ដោយគឺថាអ្នកបោះឆ្នោតជាច្រើនគឺជាអ្នកដែលមានវ័យក្មេងហើយនេះគឺថាជាការបង្ហាញអំពីទឹកចិត្តរបស់ខ្លួនក្នុងការចូលរួមនៅក្នុងនេះដូចជាលក្ខណៈមួយដែលខ្ញុំឃើញថាគណៈបកនយោបាយទាំងអស់ដែលបានធ្វើការរួមគ្នាគឺជាភាពជោគជ័យទាំងអស់គ្នាដូច្នេះហើយគឺជាមនុស្សចំនួនក្រោយគឺជាអ្នកបន្តវេនទៅមុខទៀតដើម្បីជំរុញឲ្យមានអធិបតេយ្យទៅមុខយើងបាទអាចជាបាទជាអាចបង្កើតជារដ្ឋាភិបាលរួមគ្នាដូច្នេះមានតែការរួមរំជិតគឺយ៉ាងណាយើងមានអារម្មណ៍ថាកម្ពុជាគឺមានប្រវត្តិសាស្ត្រខុសគេកន្លងមកដូច្នេះហើយមានភាពខុសគេខាងពីប្រវត្តិសាស្ត្រដ៏ទំនើបរបស់ខ្លួនកាលពីថ្ងៃម្សិលមិញនិងថ្ងៃម្សិលមិញនេះផងដែរឃើញថាយើងបង្ហាញអំពីប្រវត្តិសាស្ត្រមួយដែលមិនចេះដែលខ្ញុំបានទៅដល់តំបន់វាលពិឃាតជើងឯកមួយដែលបង្ហាញឃើញអំពីប្រវត្តិនោះដូច្នេះហើយគឺថានេះគឺថាជាអ្នកប្រវត្តិសាស្ត្រមួយដែលក្មេងចំណាំងក្រៅក្រៅបានពេលនេះមើលឃើញថានៅពេលកមុកមានអីកើតឡើងដូច្នេះហើយបើមើលទៅលើពីប្រវត្តិនៃការបោះឆ្នោតកាលពីឆ្នាំ93រហូតមកគឺថាគឺជាការបោះឆ្នោតផ្លាយពីគេកាលពីដំបូងយើងមាននាយករដ្ឋមន្ត្រីពីរដូច្នេះហើយយើងមានភាពខុសគេផងដែរអំពីនឹងហៅថាភាពខុសគេមួយទៀតគឺជាការផ្សព្វផ្សាយជាតិរបស់កម្ពុជាមួយនៅក្នុងសម័យទំនើបពាណិជ្ជកម្មមួយរបស់ខ្លួនដូច្នេះហើយគឺជាបន្តក្រោយពីបញ្ចប់សង្គ្រាមស៊ីវិលមកគឺថាយើងបង្ហើញអំពីតម្លៃរបស់ខ្លួនផងដែរដូច្នេះគឺថាដូច្នេះកម្ពុជាដំណ
ាងឲ្យបង្ហាញអំពីលក្ខណៈការរួមគ្នាធ្វើការរួមគ្នានិងជាខុសគ្នាខុសពីគេទាំងនេះដូច្នេះដំណើរការនេះគឺថាជាពេលមួយដែលសំខាន់បំផុតដែលយើងត្រូវធ្វើការរួមគ្នាសមាជិកទាំងអស់គ្នាមានសក្តីថ្លែងការចេញពីគណៈបកធំធំមួយចំនួននោះរួចរាល់ហើយលោកសំរងស៊ីឬក៏គណៈបកប្រជាជនជាដើមបាទRob Carmichael from Radio Australia. I'm Rob Carmichael, from ABC Australia. បាទខ្ញុំសូមដំណឹងជំរាបជូនពីអ្នកអង្គការរបស់រដ្ឋមួយដែលគិតថាមានអាចថាមានប្រមាណច្រើនអំពីការបោះឆ្នោតនឹងគិតថាមានភាពមិនប្រក្រតីមួយការឡើងខ្លះដូច្នេះហើយដែលថាទឹកជ្រលក់ដែរនឹងគិតថាអាចជួចជ្រះជាដើមនេះគឺជាកត្តាមួយដែលខ្ញុំចង់ដឹងថាថាតើនៅក្នុងសារព័ត៌មានភ្នំពេញប៉ុស្តិ៍នឹងគេបានរៀបផងដែរថាមានវីដេអូជាច្រើនបានឬអង្គការ Confrail ក៏បាននិយាយអំពីបញ្ហានេះដែរដូច្នេះប្រហែលជាគេប្រើពាក្យខុសគ្នាយ៉ាងណាក៏ដោយប៉ុន្តែចំណុចគឺថាខ្ញុំឃើញថានេះជាបញ្ហាខ្លះផងដែរថាអ្នកបោះឆ្នោតទាំងអស់គឺថាមានមិនខ្លះមិនមានឈ្មោះបានបោះឆ្នោតជាងជាដើមខ្ញុំក្នុងនាមជាអ្នកអង្គការអន្តរជាតិថាលោកជាគេនិយាយគាត់ថាបញ្ហារបស់យើងបានដឹងរួចហើយថាពីដំបូងយើងដឹងហើយថាជាការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌ប៉ុន្តែក្នុងនាមជាអ្នកអង្គការមួយចំនួនក៏មានការឯកភាពចំពោះដំណើរការនេះផងដែរយើងចង់ដឹងថាក្រុមអ្នកសង្កេតការអន្តរជាតិលោកមានអ្វីខ្លះដែលជាការអង្កេតឃើញដែលមិនទាន់មានភាពសេរីនិងយុត្តិធម៌នោះដូចជាលោកជំទាវខប់មកពីប្រទេសកាណាដាបានដឹងថាដំណើរការប្រជាធិបតេយ្យលោកស្រីមើលឃើញយ៉ាងម៉េចចំពោះដំណើរការនេះយើងមានការប្រជុំជាមួយគណៈកម្មការរៀបចំការបោះឆ្នោតហើយក្រោយមកទៀតគឺថាយើងបានពិភាក្សាជាមួយគណៈបកទាំងពីរមានគណៈបកនយោបាយគណៈបកប្រឆាំងនិងអង្គការដែលបានរៀបចំបោះឆ្នោតផងដែរដើម្បីបន្តដំណើរការទៅមុខយើងមានកិច្ចពិភាក្សាអំពីថាតើការបង្កើននៃសម្បលិតបញ្ញត្តិនៅពេលខាងមុខនៅវិធីណានៅពេលនោះក៏ណាយើងកាលពីយើងបានមកដល់នៅកន្លែងប្រទេសនេះកាលពីជាង3ឆ្នាំអពី3ថ្ងៃកន្លងទៅគឺថាយើងបានអង្កេតឃើញថានេះជាការអង្កេតមួយប្រកបដោយសេរីនិងយុត្តិធម៌នៅសំរុំហើយមិនមានការគម្រាមកំហែងដល់អ្នកណាម្នាក់នោះទេហើយយើងបាននិយាយរបៀបថាគឺថាជាចំណុចមេដឹកនាំយើងបានជួបមេដឹកនាំនៃគណៈបកយើងឃើញថាគណៈហាក់ដូចជាខ្ញុំជាអ្នកអង្គការនឹងជាសាកសិទ្ធខ្លួនឯងផងដែរនៅពេលនោះគាត់ថាប្រហែលជាធម្មតានេះគណៈដូចជាខ្ញុំដោះថ្មីដល់តែស្អាតតែខ្លួនឯងប៉ុន្តែបើជាអ្នកដតីឃើញគឺវាខុសពីខ្ញុំដូច្នេះហើយគាត់ថានៅក្នុងប្រទេសរបស់ខ្ញុំគាត់ថាខ្ញុំមានការចាញ់ឆ្នោតផងដែរដូចជាក្រោយពីមានប្រជាជនមិនបានទទួលរំបស់ឆ្នោតនិងគូសន្លឹកឆ្នោតទាំងអស់គ្នានោះតែបើយ៉ាងណាក៏ដោយគាត់ថាជាការសាកល្បងមួយសម្រាប់អន្តរជាតិប៉ុន្តែនិយាយដល់ស្មោះត្រង់ទៅគឺថាអ្វីដែលយើងបានឃើញកាលពីថ្ងៃសមិញគឺជាការបោះឆ្នោតប្រកបទៅដោយរបៀបរៀបរយជាពិសេសក៏ដោយគឺមានការចង់ចូលរួមបោះឆ្នោតមានយ៉ាងខ្លាំងក្លាមែនទែនអំពីក្រុមយុវជនក្មេងៗនោះយើងឃើញថាយើងបានទទួលស្គាល់ថាជាការផ្ដល់ឲ្យនៃយើងទោះបីជាមានការបញ្ហាខ្លះខ្លះនៅក្នុងបញ្ជីបោះឆ្នោតយ៉ាងណាក្ដីប៉ុន្តែជាការទួលលេខបង្ហាញគេថាមានប្រមាណជា 15% ឬក៏ 12% ប៉ុណ្ណោះដែលអ្នកទាំងនោះមិនមានឈ្មោះបោះឆ្នោតប៉ុន្តែនេះគឺថាមានអ្នកខ្លះបានមានឈ្មោះហើយប៉ុន្តែបាត់បានបោះឆ្នោតជាងជាដើមដូច្នេះអ្នកគ្រប់គ្រងទាំងនោះគាត់ថាមានអ្នកខ្លះទៅចង់ទៅបោះប៉ុន្តែមិនអាចបោះបានខ្ញុំក៏តែងតែលើកអំពីបញ្ហានេះដែរដូច្នេះហើយនេះជាការលើកឡើងនៅក្នុងដំណើរការនៃនីតិបញ្ញត្តិមួយដែលយើងគិតថាជាការពិតហើយគឺថាយើងមានការផ្លាស់ប្ដូរទៅខាងមុខទៀតគួរឲ្យតែប្រសើរជាងនេះប៉ុន្តែទោះបីយ៉ាងណាក៏ដោយគណៈបដិពុទ្ធទាំងអស់ជាពិសេសអ្នកតំណាងលើសកលលោកទាំងមូលឃើញថានេះគឺយើងថាជាការបោះឆ្នោតមួយប្រកបតដោយសេរីដោយមិនមានការគម្រាមកំហែង
ីដល់ជនណាណាម្នាក់នោះទេដូច្នេះហើយនេះគឺនិយាយពីការបោះឆ្នោតតែម្ដងដែលលោកគិតថាប្រកបដោយសេរីនិងយុត្តិធម៌នោះឬក៏សរុបជាទូទៅបាទនេះគឺជាចំណុចមួយសំខាន់ប៉ុណ្ណេះអើយើងខ្ញុំចង់និយាយថាការបោះឆ្នោតនៅក្នុងប្រទេសនេះទោះបីយ៉ាងណាក៏ដោយយើងបង្ហាញអំពីកត្តាជាក់ស្ដែងមួយដែលយើងបានពិភាក្សាជាមួយគណៈកម្មការរៀបចំការបោះឆ្នោតរួចហើយថាយើងមានគិតថាគណៈបរិញ្ញោគណៈបនឹងរដ្ឋាភិបាលគណៈបប្រចាំរដ្ឋាភិបាលគឺនឹងអាចមានការពិភាក្សាគ្នាផងដែរអំពីបញ្ហានេះបានទាំងថាខ្ញុំចង់ជម្រាបថាមានគ្មានដំណើរការបោះឆ្នោតណាមួយនៅក្នុងប្រទេសប៉ាគីស្ថានខ្ញុំជាអ្នកតំណាងគណៈបប្រចាំផងដែរនៅក្នុងប្រទេសប៉ាគីស្ថានគឺថាមានការដំណើរការបោះឆ្នោតណាមួយដែលបង្កើនភាពអចារ្យនោះទេដូចជានៅក្នុងប្រទេសកាណាដាអូស្ត្រាលីនៅលើប្រទេសអូស្ត្រាលីប៉ុន្តែដំណើរការនេះគឺថាមានរយៈពេលយូរអង្វែងមកហើយនឹងថាការបោះឆ្នោតនៅក្នុងរដ្ឋ Florida ផងដែរមានអ្នកចូលរួមបោះឆ្នោតជាច្រើនមកពីគណៈបកអភិបាលតែដូច្នេះហើយគាត់ថាប៉ុន្តែអ្នកទាំងនោះគាត់ថាមិនមានការផ្លាស់ប្ដូរនៅលទ្ធផលនៃការបោះឆ្នោតប្រមាណទេប៉ុន្តែការបោះឆ្នោតកាលពីថ្ងៃម្សិលមិញគណៈបកប្រជាគាត់ថាមានការកើនឡើងច្រើនផងដែរមានការចូលរួមច្រើនជាពិសេសគណៈបកកាន់អំណាចផងដែរដូច្នេះលោកសំរងស៊ីក៏បានទទួលស្គាល់ថាអានេះគឺលោកបានប្រកាសថានេះជាឈ្នះជាប្រវត្តិសាស្ត្រមួយរបស់គណៈបកខ្លួននោះប៉ុន្តែយើងថាមានបញ្ហាមានកត្តាផ្សេងផ្សេងកើតឡើងប៉ុន្តែមិនមែនបានមិនមែនជាការផ្លាស់ប្ដូរនៃលទ្ធផលនៃការបោះឆ្នោតទេទោះបីមានបញ្ហាខ្លះខ្លះក៏ដោយខ្ញុំមកពីប្រទេសអាហ្សឺបៃចាន់ចង់បន្ថែមចំណុចមួយជូនអស់លោកទាំងអស់ថាដំណើរការប្រជាធិបតេយ្យគឺជាការចាប់ផ្ដើមឡើងដោយមានការតាំងតែងប៉ុន្មាននោះទេទៅបីទៅណាក៏ដោយគ្មានឯណានិយាយថាក្នុងប្រទេសកម្ពុជាយើងឃើញថាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមានដូចនេះអញ្ចឹងមែនដូច្នេះជាប្រវត្តិសាស្ត្រនៅក្នុងដំណើរការបោះឆ្នោតរបស់ប្រទេសកម្ពុជាដែលមើលលើតម្រង់នៃប្រជាធិបតេយ្យមួយយើងអាចនិយាយថាគឺមានសេរីនិងយុត្តិធម៌ដំណើរភាពនៅក្នុងការបោះឆ្នោតដូច្នេះហើយខ្ញុំនិយាយថាអ្នកណាក៏ចង់បានដែរនៅក្នុងដំណើរការបោះឆ្នោតនេះនេះជាភាពជោគជ័យមួយរបស់ប្រជាពលរដ្ឋកម្ពុជាជាពិសេសទៅដល់គណៈបកកណ្ដាលអំណាចនឹងក៏ដូចជាគណៈបកប្រជាជនផងដែរប៉ុន្តែគណៈបកកណ្ដាលអំណាចទទួលសម្លេងពីច្រើនហើយគណៈបកប្រជាជនក៏មានការកើនឡើងចំនួនកៅអីរបស់ខ្លួនផងដែរនេះគឺជាកត្តាសញ្ញាណមួយដែលកើនមានឡើងជាធម្មជាតិដូច្នេះប្រជាពលរដ្ឋកម្ពុជាគឺជាអ្នកទទួលជ័យជំនះរបស់ខ្លួនជាដំណើរការមួយជំរុញនៃដំណើរការលទ្ធិប្រជាធិបតេយ្យទៅមុខទៀតខ្ញុំសូមជូនឧទាហរណ៍ខ្លះៗដូចជានៅក្នុងការអង្កេតការរបស់យើងកន្លងមកនេះគឺថាមានមណ្ឌលបោះឆ្នោតចំនួន6 7ផងដែរខ្ញុំតែងតែសួរគ្រប់មណ្ឌលបោះឆ្នោតនោះថាជាពិសេសតំណាងមកពីអ្នកគណៈបកនយោបាយទាំងអស់ថាតើលោកមានអារម្មណ៍ថាមានការទទួលពាក្យបណ្ដឹងឬក៏មាននៅពេលដែលលោកអង្កេតការនៃការបោះឆ្នោតទេអ្នកទាំងអស់និយាយថាខ្ញុំសូមឆ្លើយនឹងសំណួររបស់ចម្លើយរបស់គណៈបកប្រឆាំងថាគេឆ្លើយថាគ្មានការបញ្ហាការឡើងទេនៅតាមមណ្ឌលបោះឆ្នោតទាំងអស់នោះដូច្នេះបានន័យថាគេអាចទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះហើយអានេះគឺជាដំណើរការឆ្ពោះទៅមុខនៃលទ្ធិប្រជាធិបតេយ្យខ្ញុំសូមកោតសរសើរចំពោះប្រជាពលរដ្ឋកម្ពុជាដែលបានរៀបចំប្រកបដោយភាពញញឹមរបស់ខ្លួនយើងឃើញថាទៅកន្លែងណាក៏ឃើញតែស្នាមញញឹមរបស់ប្រជាពលរដ្ឋកម្ពុជាគ្រប់ទីកន្លែងទាំងអស់នេះអំពីដំណើរការនៃការបោះឆ្នោតនេះដូច្នេះខ្ញុំសូមសម្ដែងនៃការគោរពនិងកោតសរសើរដ៏សំខាន់ជាពិសេសដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបានរៀបចំការបោះឆ្នោតនេះសូមអរគុណបាទខ្ញុំសូមបន្ថែមតិចតាមចំពោះសំណួរមកពីអ្នកកសែតអូស្ត្រាលីជាការកំណត់គិតនៃការប្រកបតនការរិទ្ធិគុណខ្ញុំសំខាន់នេះខ្ញុំគិតថាជាទូទៅអ្នកកសែតតែងតែចង់ដឹងកាត់បន្ថយរឿងរ៉ាវនោះជាច្រើនប៉ុន្តែយើងសំណួរសួរថាសេរីនិងយុត្តិធម៌ដែរទេនេះគឺជាស្ថានភាពមួយដែលគ
ឺជាដំណាក់ការមួយដែលសិនមកមកយើងគិតថាសេរីយុទ្ធធម៌ច្រើនជាងឬក៏មានសេរីនឹងយុទ្ធធម៌មិនសូវច្រើនប៉ុន្មាននោះជាទូទៅអ្នកសារព័ត៌មានតែងតែចង់ដឹងថាសេរីយុទ្ធធម៌ដែលអត់បោះឆ្នោតនឹងជាងគេដែរបាទអត់លើខ្ញុំមិនបន្ទោសទេប៉ុន្តែសូមឆ្លើយនៅតំណាងនៃសំណួរនឹងទទួលស្គាល់នៅកម្មក្រន្តសួរថា yes and no បាទបាននឹងទេប៉ុណ្ណោះបាទការវាតម្លៃនេះគឺវាតម្លៃតែចំពោះតែថ្ងៃបោះឆ្នោតឬក៏ថ្ងៃការវាតម្លៃមុនថ្ងៃបោះឆ្នោតផងដែរបាទមិនចឹងទេគឺថាអ្នកសារព័ត៌មានមិនបានដឹងទេអ្នកទាំងអស់មិនបានដឹងទេបាទសុំទោសបាទសុំទោសខ្ញុំសុំរំកាន់តិចខ្ញុំសុំខ្ញុំនោះទេមានការងារជាច្រើនដែលបានធ្វើមានសទ្ធិធិនិយមនិងទុតិធិនិយមផងដែរចំពោះបញ្ហានេះហើយយើងដឹងថាហេតុអ្វីអ្នកដែលមានសទ្ធិធិទុតិធិនិយមគេនិយាយថាអូគឺថាមានអញ្ចេះមួយចំពីអីចាដើមប៉ុន្តែអ្នកដែលមានសុទ្ធតិនិយមគាត់ថាអូតែងតែរឿងនឹងអញ្ចឹងដូច្នេះខ្ញុំសិតថាយើងមានសុទ្ធតិនិយមឬតុតិនិយមបាទសំពោះអនាគតរបស់ប្រទេសជាតិនេះយើងចង់ឃើញចំណុចល្អវិជ្ជមានកើតឡើងទីដូច្នេះហើយគឺថាយើងចង់ឃើញដំណើរការនៃលទ្ធិប្រជាធិបតេយ្យនេះកើតមានឡើងបាទអញ្ចឹងជាដើមខ្ញុំសូមជម្រាបតែទាំងអស់គ្នាថាបាទយើងដឹងថាទឹកវានៅសកលាដបប៉ុណ្ណោះទេបើយើងមានតែសន្តិធិនិយមឬតុនិយមនឹងគឺថាមិនអាចបានទៅទេបាទ So I like to emphasize that because the journalist Asia TV Asian TV My name is Sok Sarai I'm the reporter from Asia TV. I have two questions. Until now, all the observer, international observers, international observers, CPP and the National Issue Party. And second question, addressed to Her Excellency Chum Sambo, as a primary result, do you know how many CPP received the seat and how many Rakshu Party have the result? Do you want to ask to the delegations? Who wins majority between the CPP and CNRP? So, the next question, he referred to Chum Sambo from FEC, whether she know any results. Excellency Chum Sambo, she said that she cannot say anything in here, so she leave the floor for the international observer. Because of NEC cannot answer the question. Majority versus direct votes or majority by seat? Majority by numbers of seats. Yes. The preliminary reports came out from លទ្ធផលបដិហសានដែលបានចេញកាលថ្ងៃម្សិលមិញនេះគឺថាគេមិនតាន់បានវិភាគចុងក្រោយច្បាស់លាស់នោះទេថាគណៈបកប្រជាជនបានប្រមាណគណៈបកសង្គ្រោះជាតិបានប្រមាណទេដូច្នេះដូចជាលទ្ធផលគណៈបក A គណៈបក B គណៈបក C ចឹងដែរវាអាស្រ័យទៅលើប្រជាពលរដ្ឋកម្ពុជាជាអ្នកសម្រេចទេដូច្នេះហើយជាទូទៅមានអ្នកខ្លះបានច្រើនអ្នកខ្លះបានតិចជាធម្មតាហើយបន្តអ្វីដែលកាលឡើងកាលប្រចាំសម័យគឺថាសំគមដូចជាសំណួររបស់លោកអ្នកសាព័ត៌មានជនមកពីវិទ្យុអូស្ត្រាលីសួរថាជាការចូលរួមដូច្នេះការបោះឆ្នោតការធ្វើយុទ្ធនាការក៏មានការចូលរួមបោះឆ្នោតនេះគឺថាបានធ្វើរួចហើយដូចជាថ្ងៃមួយសម័យនេះគឺថាយើងបានមកអង្កេតការកម្មពីមួយសម័យផងដែរគឺថានៅពេលនេះគឺថានៅពេលដែលឃោសនានោះយើងឃើញថាពីពលិញនហោះមកសន្តាគមរបស់ខ្ញុំគឺថាស្ទះចរាចរណ៍មែនទែនពេលនោះគឺថាសុទ្ធតែមនុស្សក្មេងៗបានកវីតងហើយមានរូបសញ្ញាគណៈបកនយោបាយជាដើមដូច្នេះជាដំណើរការបោះឆ្នោតប្រជាធិបតេយ្យមួយតាំងពី
ប្រទេសអាមេរិកអូស្ត្រាលីអាស៊ីបាជានអ្នកណាក៏ដោយរហូតដល់កូរ៉េប៉ាគីស្ថានដែលគេថាជាភាពមួយដ៏អស្ចារ្យមែនទែននេះជាបង្ហាញអំពីភាពខ្លាំងក្លារបស់ប្រជាប្រដ្ឋកម្ពុជាដែលបានចូលរួមមិនមែនថាជាគណៈបកនយោបាយមួយឬក៏នាយកត្រីមួយប៉ុណ្ណោះទេប៉ុន្តែនេះជាដំណើរការនៃប្រជាធិបតេយ្យអាដូចជាលោកអាសែនបានន័យថាបង្ហាញអំពីប្រជាធិបតេយ្យមួយដែលប្រជាប្រដ្ឋចង់ឲ្យមានអនាគតបានប្រសើររុងរឿងរបស់ខ្លួននោះដូច្នេះហើយវាជាពេលវេលាមួយសម្រាប់ប្រជាប្រដ្ឋកម្ពុជាដើម្បីប្រពៃធានីឡើងជាការរៀបចំឡើងដែលជាសមិទ្ធផលមួយរបស់ប្រជាប្រដ្ឋកម្ពុជានិងដំណើរការរបស់ប្រទេសកម្ពុជាផងដែរខ្ញុំចង់បន្ថែមបន្តិចគាត់ថាមានទស្សនៈជាមួយចំនួនដែលបង្ហាញថាពេលបច្ចុប្បន្នមានភាពផ្ទុយគ្នានិងភាពមិនផ្ទុយគ្នាផងដែរដូច្នេះយើងឃើញថាគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងគឺថាកំពុងតែពុះពារនៅការងាររបស់ខ្លួនទៅមុខព្រោះតែឃើញថាអនាគតរបស់ប្រទេសកម្ពុជាវាអាស្រ័យទៅលើរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថ្មីដែលប្រកម្ពុជាជាអ្នកជ្រើសរើសនោះប្រាប់ផងមកពីខាងណាFrom results and the social media among the youth. Okay, I'll try. You can have.គាត់កំពុងតែមិនសូវជាពេញចិត្តប៉ុន្មានតើតើលទ្ធផលដែល ADC ចេញមកនេះគឺគាត់គិតថា ADC កំពុងតែបន្លំស្រឆ្នោតរបស់គាត់អញ្ចឹងក្នុងនាមជាទីតំណាងសម្ដេចអង្គរាជជាតិគាត់ហើយក្នុងនាមជាអ្នកដែលមានអភិសាសន៍ខាងនយោបាយឬតាមបណ្ដាប្រទេសធំធំហើយដែលមានប្រកាសលទ្ធិជាតិរបស់ជាឆ្នាំមកហើយគាត់បានថាតើក៏មានសម្ដេចអង្គរាជជាតិមានខមមិនយ៉ាងណាដើម្បីឲ្យបើសិនជាសិទ្ធិផលជាទៅការចេញមកថាគណៈបកសង្គ្រោះជាតិគាត់ចាញ់ឆ្នោតមែនហើយក្រុមអ្នកគាំទ្រគាត់មិនពេញចិត្តហើយគាត់តវ៉ាប្រឆាំងនឹងមួយក៏ប្រាប់ទៅថាអីមិនតាមឡើងតើក្រុមសម្ដេចអង្គរាជជាតិមានខមមិនយ៉ាងណាថាមានអីដោះស្រាយបញ្ហានឹងបានឧទាហរណ៍ថាគណៈបកសង្គ្រោះជាតិគាត់ទទួលស្គាល់របស់ផ្លូវការតែគាត់ចាញ់មែនបានអសនៈទៅជាគណៈបកកណ្ដាលអំណាចតែផលតកាអភិវឌ្ឍន៍របស់គណៈបកសង្គ្រោះជាតិនោះអាចជួយឲ្យអ្នកគ្រប់គ្រងគាត់ទទួលស្គាល់បានដែរអត់ព្រោះហេតុដែលយើងឃើញតាម social media ដែលយើងតាមពីមុននេះគឺកំពុងតែឡើងកម្លាំងខ្លាំងមែនទែនយើងបានជួបជាមួយគាត់ផងដែរនិងប្រពន្ធរបស់គាត់និងក្រុមការងាររបស់គាត់យើងបានទៅជួបគាត់ហើយលោកបានទទួលស្គាល់ចំនួន1ដុល្លារហើយបានចែងសេចក្តីថ្លែងការណ៍ដែលខ្ញុំបានគាត់ត្រាត់ថតសម្លេងទុកផងដែរនៅក្នុងថតរូបយើងចង់បានការផ្សព្វផ្សាយជាតិនិងសន្តិភាពហើយខ្ញុំសូមកោតសរសើរទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់នៅក្នុងក្របនៃមួយជំនឿផ្សេងគណៈបណ្ឌិតយោបាយទាំងអស់ដែលបានចូលរួមនៅក្នុងដំណើរការនេះមេដឹកនាំនៃគណៈបកប្រឆាំងបានកោតសរសើរចំពោះប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលបានបោះឆ្នោតនៅក្នុងថ្ងៃបោះឆ្នោតលោកនាយកអំពីប្រចាំតរបស់គណៈបកនយោបាយក៏បានកោតសរសើរចំពោះគណៈប្រជាប្រដ្ឋកម្ពុជាផងដែរហើយកាលពីថ្ងៃសមិញនៅក្នុងវិទ្យុអាស៊ីសេរីក៏បានផ្សាយដែរបានផ្សាយពីព័ត៌មានណានិងវិទ្យុសម្លេងសហរដ្ឋអាមេរិកក៏បានផ្សាយព័ត៌មានផងដែរនេះគឺជាចំណុចមួយវិជ្ជមានជាការបិទហើយគឺថាមានបញ្ហាមួយចំនួននៅក្នុងការបោះឆ្នោតការបិទហើយបណ្ដាញព័ត៌មានសង្គម Facebook នោះក៏បានដឹងថាយើងយ៉ាងហោចណាស់ក៏យើងបានធ្វើការងារមួយម្យ៉ាងដំណើរលំហូរនៃដំណើរការនេះគឺថាបង្ហាញអំពីចិត្តនៃរបស់ប្រជាប្រដ្ឋកម្ពុជាការងាររបស់យើងគឺថាដើម្បីពិនិត្យមើលតាមដានមើលអំពីដំណើរការនឹងវាតម្លៃហើយនឹងរៀបការជូនទៅលើសកលលោកចំពោះដំណើរការផ្សេងផ្សេងទេទៀតយើងដឹងថាមានស្ថាប័នរដ្ឋាភិបាលមានរដ្ឋសភាមានរដ្ឋតំណាងរដ្ឋធម្មនុញ្ញនៅទីនេះហើយគឺថាដំណើរការនេះមានសហរដ្ឋអាមេរិកផងដែរនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2000កន្លងទៅគឺថាមានការសម្រេចដោយប្រធានអាមេរិកនេះសម្រេចដោយតុលាការកំពូលរបស់សហរដ្ឋអាមេរិកជាអ្នកពិនិត្យមើលគឺថាមានការខ្លែងបន្លំមានកំហុសនៅក្នុងដំណើរការបោះឆ្នោតនេះប៉ុន្តែលទ្ធផល
យើងមើលទៅលើគណៈបកប្រឆាំងសេនាបតីសង្គ្រោះជាតិ CNP យើងក៏ថាអ្នកគ្រប់គ្រងហាក់ដូចជាមានការចលឡើងទ្វេដងដូច្នេះគឺថាគាត់ថាជាមិនមានចំណល់ទេពីលទ្ធផលនេះដូច្នេះហើយសូមឲ្យលទ្ធផលជាអ្នកបកស្រាយខ្លួនឯងហើយលទ្ធផលជាអ្នកបង្ហាញនូវកិត្តិយសភាពនៃដំណើរការបោះឆ្នោតនេះក្នុងគំនិតរបស់លោកយើងគាត់ថាសម្ដីថ្លែងការណ៍របស់លោកសំរងស៊ីអាចធ្វើឲ្យអ្នកគ្រប់គ្រងមានការស្ងប់អារម្មណ៍មិនទេបាទអត់ទេសម្ដីថ្លែងការណ៍របស់សំរងស៊ីគឺថ្លែងច្បាស់ហើយថាខ្ញុំគិតថាអញ្ចឹងសម្ដីការណ៍របស់គាត់បើតែគាត់ជាមេដឹកនាំបកហើយគាត់ជាអ្នកធ្វើសម្ដីថ្លែងការណ៍ជាការពិតហើយកម្ពុជានេះគឺថាយើងចង់ទទួលយកបានទទួលមិនទទួលយកបានយ៉ាងណាក៏ដោយប៉ុន្តែចំណុចសំខាន់បំផុតគឺជាដំណើរការបន្តទៅមុខមួយឬក៏ដូចជាលោកអាសាទបាននិយាយថាតើទឹកនឹងកែមនេះវាពេញឬក៏មិនពេញមែនអ្នកខ្លះគឺថាយើងគិតថាអ្នកជាអ្នកដំណឹងទិសទៅដល់ប្រទេសកម្ពុជាទាំងប្រុសទាំងស្រីទាំងចាស់ទាំងជាដើមហើយគឺថាអាចនៅថ្ងៃស្អែកក៏មានអារម្មណ៍មួយល្អប្រសើរនៅថ្ងៃស្អែកនេះបាទ This is the CNRP you doubled more than doubled your vote ដូច្នេះហើយគឺថាមិនមែនតែគណៈបកសង្គ្រោះជាតិនេះតែយើងថាមានការគ្រប់គ្រងច្រើនជាមុនទៀតបានបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិនៅមិនមែនតែរដ្ឋាភិបាលនៅក្នុងដំណើរការនេះនឹងដឹងថាដូចខ្ញុំជម្រាបជូនថាខ្ញុំធ្លាប់បានជ្រើសបោះឆ្នោតផងដែរនៅឆ្នាំ1984នៅពេលនោះគាត់ថានៅមានដំណើរការមួយក្រមទៀតដំណើរការមកក្រមទៀតយើងបានប្រើរយៈពេលជាង10ឆ្នាំជាមួយគណៈបកប្រជាដល់1ឆ្នាំក្នុងរដ្ឋាភិបាលទៀតដូច្នេះហើយតាមប្រមាណមើលទៅគឺថាយើងមានដំណំត្រូវតែទទួលស្គាល់និងសប្បាយចិត្តជាមួយលទ្ធផលដែលបានចេញមកនេះដូចជានេះដំណើរការប្រជាធិបតេយ្យមិនមានភាពល្អឥតខ្ចោះនោះទេដូច្នេះហើយគាត់ថាមិនមានប្រជាធិបតេយ្យណាមួយលើសកលលោកមានភាពអស្ចារ្យនោះឡើយអត់ខ្ចោះនោះទេដូច្នេះហើយគាត់ថានេះជាលទ្ធភាពមួយដែលយើងពិនិត្យទទួលស្គាល់កម្ពុជាមនុស្សមីកមីដែលបានចូលរួមបោះឆ្នោតក្នុងប្រទេសកម្ពុជាអំពីទូនាទី Facebook និងសារព័ត៌មានសង្គមរបស់កម្ពុជានេះគាត់ថាពេលខ្លះគាត់ថាយើងជន្ទ្រាន់តែថតរូបចុចទូរស័ព្ទទៅថតបានទេបាទខ្ញុំព្យាយាមជៀសវាងកុំឲ្យមានបាទនឹងទេនេះបាទសំណួរប៉ុន្តែខ្ញុំមិនដឹងមិនច្បាស់ណាស់ឡើយអំពីទុនទីប្រដ្ឋវិបាលលោកសន្និមត់អាចកំណត់ថាគណៈបកទាំងពីរអាចdiyosa the talok min kan sna lang ta dol kana pak thom thom teng pi cho ruom chmuoy kana ne ratthaphibal thmey da te rư ko yang na ning ta បើសិនជាគណៈបកនយោបាយទាំងពីរជារដ្ឋាភិបាលថ្មីតើយើងចង់ឲ្យគណៈបកប្រឆាំងនៅខាងក្រៅរដ្ឋាភិបាលដើម្បីរិះគន់រដ្ឋាភិបាលបើសិនជាគណៈបកទាំងពីរចូលរួមគ្នាពេលនេះយើងអស់គណៈបកប្រឆាំងហើយថាលោកយ៉ាងម៉េចបើសិនជាលោកគណៈបកប្រឆាំងចូលរួមបើន័យថាអស់ប្រជាធិបតេយ្យហ៎ការចូលរួមគ្នាមិនមែនត្រង់តែអស់នៃបន័យថាការចូលរួមគ្នានេះគឺជាចំណុចមួយគឺជាការចូលរួមគិតសម្រាប់ការគិតឃើញនៅពេលអនាគតនៃប្រទេសកម្ពុជាដូច្នេះហើយយើងផ្ដោតទៅលើតែការធ្វើស្ថិតិជាតិមួយសម្រាប់ពេលអនាគតសម្រាប់ភាពរុងរឿងប្រសើររបស់ប្រជារដ្ឋកម្ពុជានៅពេលខាងមុខអត់ស្រ័យទៅលើមេរងនាំកម្ពុជាជាអ្នកសម្រេចមើលវិកេស្រ័យទៅលើពួកគេទេជាអ្នកសម្រេចថាតើចូលរួមរដ្ឋាភិបាលថ្មីឬមិនចូលព្រោះថាយើងជាមិត្តភក្តិរបស់កម្ពុជាមិនមែនយើងជាអ្នកសម្រេចថាឲ្យចូលមិនឲ្យចូលទេបាទដូច្នេះហើយគឺថាបើសិនជាឲ្យរួមរំគ្នាបានខ្ញុំគឺថាគួរទៅចូលរួមខ្ញុំបានស្នើលោកសំរងស៊ីនេះថាខ្ញុំក្នុងនាមជាមិត្តភក្តិរបស់គាត់ខ្ញុំអាចស្នើឲ្យលោកចូលរួមបាន democracy
Come on, look at the Tosana, which is more than Lombani, get the Piazani. But young, you look, no, come let's talk about Morgata, Kangi, about young, the Penica, that you never read them lie, the net mulls attack, and watch now, now is running your tour that day. The Shanghai, I mean, Kasna Lang, Pimper, by young, which I'm known, like an uncle, come let more than the net mulls attack, Rotapi Bar, Rotapi. Pantai, Kim Chang, and Jam Pita. I was able to get a little bit of a នេះក៏ថាចំនួនហាក់ដូចជាទៀបបន្តិចប៉ុន្តែយើងត្រូវធ្វើការរួមគ្នាដើម្បីឲ្យមានការបោះឆ្នោតប៉ុណ្ណាសូមអឺ នៅក្នុងការបោះឆ្នោតយើងគួរតែពិភពជាក់ស្ដែងតែមួយដែលកម្មការទៅពិភពប្រតិបត្តិណាមួយនិងពិភពជាក់ស្ដែងនេះមិនថានៅក្នុងដំណើរការបោះឆ្នោតនេះគឺថាពិនិត្យមើលទៅលើការបោះឆ្នោតឃោសនាបោះឆ្នោតនេះយើងឃើញមានកុសលនេះមិនខ្លាននៅពេលដែលយើងនៅក្នុងរដ្ឋសភាឬអំណាចណាមួយ ការចូលរួមរបស់យើងក្នុងនាមជាអ្នកអង្កេតការបោះឆ្នោតនៅពេលនោះគឺថាទទួលបានជោគជ័យមែនទែនក្នុងប្រទេសមិចស៊ីកូយើងបានអង្កេតមើលទៅលើការបោះឆ្នោតនៅខែនៅប្រទេសកូស៊ីស្តាននិងខេត្តក្រៅទៀតដែរយើងក៏មានការអញ្ជើញចូលរួមនៅការបោះឆ្នោតប្រធានាធិបតីមួយនៅក្នុងប្រទេសអាហ្សឺបៃចាន់នៅក្នុងខែតុលាខាងមុខនេះ3,500 weapons គ្រឿងបែនប៉ុនដាំបានប្រមូលនៅដាក់ទទួលជូនទៅដល់រដ្ឋាភិបាលវិញនៅពួកអធិមនីប៉ាល់ហើយនៅពេលនោះក៏ថាយើងក៏មានហាក់ក៏បានចូលរួមជាសពសាជាតិនៅប្រទេសនីប៉ាល់ហើយនៅពេលនោះក៏ថាយើងក៏មានហាក់ក៏បានចូលរួមជាសពសាជាតិនៅប្រទេសនីប៉ាល់ហើយនៅពេលនោះក៏ថាយើងក៏មានហាក់ក៏បានចូលរួមជាសពសាជាតិនៅប្រទេសនីប៉ាល់ហើយនៅពេលនោះក៏ថាយើងក៏មានហាក់ក៏បានចូលរួមជាសពសាជាតិនៅប្រទេសនីប៉ាល់ហើយនៅពេលនោ
នាការសព្វសាជាតិនៃប្រទេសម៉ាឡេរវាងគណៈបញ្ញោបាយនៅរ
បស់លោកណាស៊ីប រ៉ាហ្សាក នាយករដ្ឋមន្ត្រីនិងលោកអៃវីអប្រាហ៊ីមយើងមិនដឹងថាទៅក្នុងដំណើរការអញ្ជើញមួយដែលថាយើងអាចទៅចែករំលែកនឹងសន្តិភាពដល់របៀបណាការផ្សព្វផ្សាយជាតិនិងការអភិវឌ្ឍនៅក្នុងតំបន់នេះI got political parties of Portugal. I have come in control, located by President Ario, about the Philippines. The Kanakanam Khan Muin, I can say, I can from previous on the PM, Chibus Aero, Tobi Mal, then from Ramdok Islam, the Mulhadika control, Kijapanai Muin, the Rabia about Yung, the Kanam at the money, the Kajaram Lane and.នឹងការផ្សព្វផ្សាយជាតិនិងសន្តិភាពជាដើមដូច្នេះហើយជាហេតុផលមួយដែលយើងមានកម្ពុជាមួយនោះនៅពេលដែលយើងមានវត្តសន្តានីមួយជាមួយលោកសំរងស៊ីលោកមស្លីកថាបានច្រានចោលនៅសំណាក់ការមួយយើងបានស្នើថាលោកធ្វើឲ្យគ្រប់យ៉ាងមិនពេលប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការទៅថ្មីចា៎នៅពេលនោះតាយើងចង់ឲ្យមានដំណើរការសន្តិភាពនិងការផ្សព្វផ្សាយជាតិហើយនឹងការបរួមបរួមជាតិនៅក្នុងប្រទេសកម្ពុជាខ្ញុំមកទីនេះគឺថានៅជាអ្នកសាស័យមួយបានចូលរួមនៅពេលគេដកតាមវេណាផងដែរនៅពេលនោះគាត់ថាខ្ញុំបានជាសាស័យជាច្រើននៅពេលនោះគាត់ថាបន្ទាប់ពីពួកខ្មែរក្រហមបានសម្លាប់ប្រជាពលរដ្ឋកម្ពុជាជាង2លាននោះខ្ញុំបានដឹងពីបញ្ហានេះណាខ្ញុំព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យមានការរួបរួមជាតិជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងធ្វើការរួមគ្នានៅក្នុងដំណើរការឲ្យមានការរួបរមគ្នានៃកងទ័ពកម្ពុជាទាំងអស់ដើម្បីផ្សព្វផ្សាយជាតិគ្នាដូច្នេះហើយនៅពេលនេះគឺថាខ្ញុំបង្កើតឡើងពីដំបូងនៃការបង្កើតឡើងនៃការជាសមិទ្ធផលមួយដែលបានការរៀបចំយ៉ាងច្រើននៅក្នុងនេះលោកសំរងស៊ីបានមកឡើងនៅចំណុចនេះគណៈបកប្រឆាំងមួយដែលយើងបានទទួលស្គាល់នៅបានជួបភៀមគឹមស្គាល់មិញនេះកម្មវិធីសម្ដែងក៏បានលោកក៏បាននិយាយយ៉ាងអត់សំចៃផងដែរចំពោះការងារជាច្រើនលើងឆ្នេះដល់ផលិតផលនៃការបោះឆ្នោតកន្លងមកគណៈបកប្រជាជនកម្ពុជាបានឈ្នះពាក្យច្រើនហើយនេះក៏ថាគណៈបកប្រឆាំងក៏មានការកើនឡើងផងដែរនៃការបោះឆ្នោតរបស់ខ្លួនអានេះគឺជាតលញ្ញាភាពមួយក្នុងផ្នែកនយោបាយនៃគណៈបកក្នុងរដ្ឋសភាហើយក្នុងនេះគឺថាអាចបង្កើតឡើងនៅគណៈបករួបរមគ្នាមួយបានដែលអាចជាអ្នកទទួលផលចំណេញសម្រាប់ពលរដ្ឋកម្ពុជាទាំងអស់គ្នាមិនមានណាម្នាក់ខាត់បងនោះទេហើយគឺថាជាការលើកឡើងចំពេលត្រឹមត្រូវតែម្ដងហើយនេះគឺថាឲ្យគណៈបកនយោបាយទាំងអស់រាល់ពលរដ្ឋកម្ពុជាទាំងអស់គឺថាមានការចូលរួមគ្នាមួយនេះគឺថានិយាយយើងចង់បានអញ្ចឹងគឺថាប្រជាធិបតេយ្យគឺអញ្ចឹងអាចថាប្រដ្ឋកម្ពុជាទាំងអស់មានគឺថាត្រូវតែតែងតែត្រូវថ្ងៃទាំងនេះមិនថាធ្វើការរួមគ្នាសូមអរគុណសំណួរចុងក្រោយមួយទៀតTo unity governments. What do you mean about exclusive unity governments? You mean national unity or you mean government unity governments? Normally, democracy, we have only one government. If we know opposition party, we cannot say democracy. Young man, chalai samnu ni hai, young man, chalai samnu ni hai. But, okay, thank you. Thank you.នៅក្នុងសហគមន៍អឺរ៉ុបនៅអឺរ៉ុបខាងលិចនៅអឺរ៉ុបខាងកើតឬអឺរ៉ុបកណ្ដាលគឺតែងតែមានគណៈបករួមរងគ្នាមួយព្រោះថាគ្មានអ្នកណាម្នាក់ស្អាតចម្រាច់ចិត្តបានដោយភាកច្រើននោះទេយើងត្រូវយើងមើលក្រោយពីបញ្ចប់សកម្មភាពលើកទី2តើនឹងយ៉ាងម៉េចមានអីកើតឡើងខ្លះចង់ក្រោយគឺការសម្រេចចិត្តរបស់លោកទេបាទជាសម្រេចទៅលើលោកជាអ្នកសម្រេចចិត្តចង់ក្រោយ Thank you very much now I'd like to declare the closing of the press conference for now thank you very much កណៃតែថែមនេះនៅក្នុងអាណត្តិទី6នេះថាយ៉ាងនេះមកគ្រប់យើងឃើញថាប្រជាពលរដ្ឋយើងធ្លាប់លោកបានឲ្យអាណត្តិមកដាក់ឲ្យជន
បើប្រគល់ឲ្យគាត់ចុះបីអីហើយគណៈប្រធានបានស្គាល់ថាទីទៀតផលបឋមដែលយើងទទួលបានអញ្ចឹងហើយនេះគឺជាចិត្តជំនះរបស់ពិធីរបស់យើងទូទៅទីចិត្តជំនះរបស់កម្ពុជាហើយយើងសង្ឃឹមថាទៅថ្ងៃមុខនេះគណៈបកទីគណៈកម្ពុជានិងគណៈបកសុខភាពគឺជាដៃគូប្រជាធិបតេយ្យដ៏ល្អនៅក្នុងរាជនាចក្រកម្ពុជាហើយយើងរួមគ្នាដល់តាមពិធីនេះជារឿងមួយដែលកន្លែងតែយើងកំពុងតែគិតតែខាងបើសិនជាមានរដ្ឋាភិបាលចម្រុះបជាតបតៃវាស្រីមានន័យអីគេថាការពួតជាដល់សប្តាហ៍នេះតាំងពីយើងមានការលំបាកចេញពីរបបបដិសុខសាសមក79មកយើងបានឆ្លងកាត់ផ្លូវបវែងដើម្បីឈ្មោះមករកនៅទីកន្លែងនៅថ្ងៃនេះចឹងហើយបើសិនជាយើងគិតមែនតើទៅនៅប្រទេសជាតៃតែងតែមានគេហៅរូលីងផាទីគឺមានគណៈបកកណ្ដាលនិងគណៈបកខាងហើយប្រឆាំងក្នុងនៃថាបណាដើម្បីធ្វើយ៉ាងណាឲ្យប្រជាប្រដ្ឋដែលលោកជាម្ចាស់ខ្មោចនោះលោករាល់អាណត្តិនៃការបោះឆ្នោតលោកមានសិទ្ធិក្នុងការជ្រើសរើសអ្នកដឹកនាំបាទហើយយើងនឹងធ្វើយ៉ាងណាជំរុញឲ្យមានការពួតប្រជែងគឺប្រកបនៅក្នុងលទ្ធិប្រជាធិបតេយ្យអ្នកឈ្នះបន្តការងារតទៅទៀតទៅតាមសំណុំពររបស់ប្រជាប្រដ្ឋអ្នកចាញ់ទៅជាគណៈបព្វប្រឆាំងដែលជាគណៈបព្វប្រឆាំងរបស់ប្រជាជនអាចារ្យអាដាមជំហររបស់គណៈបព្វប្រជាជនរហូតមកដល់ពេលនេះចង់បញ្ជាក់ថាជំហរគណៈបព្វប្រជាជនចង់បង្កើតរដ្ឋាភិបាលតែឯងគឺបែបយ៉ាងលទ្ធិប្រជាធិបតេយ្យតាមគួតគេគណៈបព្វឈ្នះសំបីតែមកស្លឹកក៏គេអាចធ្វើរដ្ឋាភិបាលបានដែរបាទជ័យជំនះនេះមានន័យយ៉ាងម៉េចសម្រាប់ប្រជាជនជ័យនេះជ័យជំនះនេះមានន័យធំធេងណាស់គឺដូចខ្ញុំនិយាយមិញចឹងគឺជ័យជំនះទី1របស់ប្រជាប្រដ្ឋទូទៅទី2ជ័យជំនះនៃប្រជាធិបតេយ្យនៅកម្ពុជាហើយទី3មែនតើទៅគឺជ័យជំនះរបស់គណៈប្រជាជនដែលប្រជាពលរដ្ឋយើងបានផ្ដល់លទ្ធភាពជូនសម្ដេចនាយកហ៊ុនសែនបន្តដឹកនាំនយោបាយជាតិតទៅទៀត